ស្វាគមន៍ No Fan មកកាន់ Channel សម្រាយរឿង AI មុននឹងបន្តសាច់រឿង Fan កុំភ្លេចចូលជួយចុច Subscribe Like និងចុចរូបកណ្ដឹងផងណាដើម្បីទទួលបានភាគបន្តបន្ទាប់ពីត្រូវឈិនប៊ូយីសួរដេញដោលចំថាតើនាងកំពុងតែភ័យមែនទេគូមេងឈីមិនបានឆ្លើយភ្លាមឡើយនាងបានដកដង្ហើមធំរួចហើយឈ្មោះមិត្តសម្លាញ់តិចថាឈិនប៊ូយីភ្លាមនោះមេងឈីបានប្រែខ្លួនងាកមកវិញរួចលូកដៃទៅដោះរុញដៃរបស់ប៊ូយីចេញ Removes ពីការអប់នាងបានសម្លឹងមើលទៅប៊ូយីពីលើទាំងទឹកមុខមើងម៉ាត់រួចចោទសួរទៅវិញថាតើនាងមិនបារម្ភថាខ្ញុំនឹងយល់ច្រឡំ Misunderstand ទេហេសំណួរនេះបានធ្វើឲ្យប៊ូយីគាំងស្ងៀមទាំងបើកភ្នែកធំសម្លឹងមើលទៅមេងឈីវិញបន្ទាប់ពីគាំងអស់មួយសន្ទុះប៊ូយីបានងាកមុខចេញបន្តិចទាំងអៀនរួចសួរដេញដល់ទាំងមិនសូវយល់ពីអត្ថន័យពិតថាយល់ច្រឡំរឿងអីទៅទោះជាយ៉ាងណាមេងឈីមិនបានឆ្លើយតបឡើយនាងគ្រាន់តែអន់មុខចុះមកជិតនិងសម្លឹងមើលទៅកែវភ្នែករបស់ប៊ូយីយ៉ាងជ្រៅខុសពីសប្ដងធ្វើឲ្យបរិយាកាសកាន់តែផ្អែមល្ហែមនិងមានភាពស្រពីសពេលរវាងអ្នកទាំងពីរនៅចំពេលដែលបរិយាកាសកំពុងតែឈានដល់ចំណុចកំពូលស្រាប់តែទូរស័ព្ទដែលដាក់នៅលើតុជំហានគ្រែបានបន្លឺសំឡេងឡើងយ៉ាងខ្លាំងថាឌីងនិងញ័រជាបន្តបន្ទាប់ប៊ីសព្រោះតែមានសារផ្ញើចូលសំឡេងកាត់ចង្វាក់ដ៏ទាន់ហន់នេះបានធ្វើឲ្យមេងឈីនិងប៊ូយីភ្ញាក់ព្រឺតរួចប្រញាប់ងាកមកមើលមុខគ្នាយ៉ាងលឿនទាំងទឹកមុខស្លេកស្លាំងនិងហាក់ដូចជាកំពុងតែលាក់បាំងរឿងរ៉ាវអៀនព្រានមុននេះរៀងខ្លួនបន្ទាប់ពីសំឡេងទូរស័ព្ទគូមេងឈីបានលើកវាមកមើលស្រាប់តែឃើញសារមួយផ្ញើមកពីសមាជិកម្នាក់ដោយសរសេរថារៀមច្បងគូ Senior Gear ខ្ញុំបានសួរមិត្តភ័ក្តិរបស់ខ្ញុំហើយនាងថាហាងអាហាររបស់នាងអាចទទួលការកុម្ម៉ង់បានឃើញបែបនេះឈិនប៊ូយីដែលកំពុងដេកក្បែរនោះក៏បានសួរទាំងចង់ដឹងថាតើរឿងនេះតាក់ទងនឹងក្លឹបម្ដងទៀតមែនទេមេងឈីឆ្លើយយ៉ាងខ្លីថានឹងហើយរួចក៏ប្រាំរាមដៃចុចវាអក្សរទៅវិញយ៉ាងលឿនតុកថាស្ដាប់ទៅល្អតាបន្ទាប់ពីបរិយាកាសអៀនព្រានមុននេះត្រូវបានកាត់ដាច់ប៊ូយីបានបដូរមកសួរនាំរឿងដំណើរកំសាន្តវិញថាឈីតើពេលណាទៅពួកនាងទៅដើរលេងភ្នំហើយគិញមេងឈីសម្លឹងមើលអេក្រង់ទូរស័ព្ទបណ្ដាឆ្លើយតបទៅប៊ូយីបណ្ដាថាសប្ដាហ៍ក្រោយពួកយើងនឹងចេញដំណើរនៅថ្ងៃសៅរ៍ហើយត្រឡប់មកវិញនៅថ្ងៃអាទិត្យឮថាត្រូវធ្វើដំណើរទៅក្រៅបាត់មួយយប់បែបនេះប៊ូយីបានធ្វើមុខស្រងូតស្រងាត់បន្តិចរួចលាន់មាត់ខ្សឹបថាអញ្ចឹងមានន័យថានាងត្រូវស្នាក់នៅទីនោះមួយយប់ដែរចុងក្រោយប៊ូយីក៏បានរៀបចំខ្លួនដេកវិញទាំងថ្មិចភ្នែកនិយាយជូនពរមេងឈីដោយចិត្តទូលាយថាអញ្ចឹងសូមដើរលេងឲ្យបានសប្បាយណាបន្ទប់ទាំងមូលក៏បានប្រែមកជាស្ងប់ស្ងាត់ដើម្បីស្វាគមន៍ថ្ងៃថ្មីដែលជិតមកដល់នៅពេលព្រឹកព្រលឹមពន្លឺថ្ងៃបានចាំងចូលតាមបង្អួចបន្ទប់បៃលីជីនកំពុងតែគេងនៅលើគ្រែទាំងត្រដោះភ្នែករួចរអ៊ូតមទាំងខ្ជិលច្រអូសថាតើខ្ញុំអាចសុំគេងបន្តិចទៀតបានទេរំពេចនោះនាងស្រាប់តែមានអារម្មណ៍មិនស្រួលមួយរហូតបើកភ្នែកព្រិចទាំងភ្ញាក់ផ្អើលចាំបន្តិចមានអារម្មណ៍ថាដូចជាមានអីខុសប្រក្រតីហើយនាងប្រញាប់ក្រោកអង្គុយឡើងរួចសម្លឹងមើលទឹកដៃរបស់ខ្លួនឯងទាំងស្រែកថាអូព្រះអើយតើរឿងបែបនេះកើតឡើងបានយ៉ាងម៉េចទៅលីជីនបានពិនិត្យមើលខ្សែដៃវេទមន្ត Spiritual Bracelet របស់នាងយ៉ាងយកចិត្តទុកដាក់នាងឆ្ងល់យ៉ាងខ្លាំងថាហេតុអ្វីបានជាលេខនៅលើខ្សែដៃមិនត្រឹមតែមិនថយចុះទេតែបែរជាកើនឡើងដល់101ទៅវិញនាងគិតទាំងភ័យស្លន់ស្លោថាតើនេះមិនមែនមានន័យថារយៈពេលដែលខ្ញុំត្រូវគេបណ្ដេញមកពិភពលោកនេះត្រូវកើនឡើងទេនាងបានស្រែកហៅជំនួយការរបស់នាងថាណៃបាវប្រញាប់ចេញមកភ្លាមមកខ្ញុំជួបបញ្ហាធំហើយបន្ទាប់មកនាងបានដើរចេញមកក្រៅបន្ទប់ទាំងសក់កញេរញ៉ៃហើយលួចរអ៊ូពីភាពមិនគួរឲ្យទុកចិត្តរបស់ណៃបាវព្រមទាំងកត់សម្គាល់ឃើញថាឈិនប៊ូយីខិនបៃនិងគូមេងឈីកាមេងថេក៏មិននៅផ្ទះដែរនៅពេលដើរមកដល់តុបាយលីជីនស្រាប់តែបើកភ្នែកធំទាំងលាន់មាត់ថាវ៉ាវនៅលើតុមានរៀបចំអាហារពេលព្រឹកយ៉ាងគួរឲ្យឆ្ងាញ់មានដំបងសុទ្ធចៀនសាច់ក្រកនិងផ្លែស្ទ្បឺរីនាងសប្បាយចិត្តខ្លាំងណាស់ដោយគិតថាវាជាអាហារដង្វាយសម្រាប់នាងបានឃើញសម្បត្តិមួយច្បាប់ដែលលីនមូស៊ីបន្សល់ទុកឲ្យនៅក្នុងសម្បត្តិសរសេរថាសៀវជីនឈីបានរៀបចំអាហារនៅលើតុឲ្យនាងហើយញ៉ាំវាទៅបើមានអារម្មណ៍ថាឃ្លានខ្ញុំទៅធ្វើការចំណែកឈីទៅរៀនពួកយើងនឹងត្រឡប់មកវិញនៅពេលល្ងាចនៅពេលដែលលីជីនរៀបនឹងលូកដៃទៅយកដំបងមកញ៉ាំស្រាប់តែមានដៃតូចមួយលូកមកកាត់មុខនាងយកដំបងនោះទៅបាត់អ្នកដែលមកដណ្ដើមញ៉ាំនោះគឺណៃបាវទេពអប្សរតូចសក់លឿងលីជីនភ្ញាក់ផ្អើលហើយសួរថាហេតុអ្វីបានជាគេមកទីនេះហើយមុននេះនាងស្រែកហើយសឹងបែកបំពង់ក៏បែរជាមិនព្រមចេញមកនាងក៏បានសួរដេញដោលអំពីមូលហេតុដែលលេខនៅលើខ្សែដៃកើនឡើង
นายบ้าวยำบรรดาปุญโยบรรดาทาขยมตีทาประให้หมกปีบองเสรเจอเปกหายการจ้องหมกปีพบโลกนี้คือดำใบอ่อยบองเสรหมกฉลองกัดการหลมบะนึ่งจุ่มแนวอุปสรรคใต้กันลองหมกบองเสรกึดแต่ปียำหนึ่งเกงตาวีไอรบทาจีการฉลองกัดการหลมบะบ้านอย่างไม่นายบ้าวก็บ้านปลอดำบนเมียนออยลีจีนสวายโรกาเงียเทอร์ปรุกาเทอร์กาเงียโดยมนุษย์โลกวีปัจจิฮอดเหนื่อยครั้งนะลีจินหรือไฮก็โยสรบตามหนึ่งกึดถาในบ้าวปัจจิดังเรื่องจรานแมนเนียงบ้านสำหรับจัดถาอันจังขยมกูแต่เตอโรกาเงียเทอร์หายปนแต่ตาขยมกูเตอโรกาเงียเทอร์ในอนาเตอแต่เนเปเนียงเงียหมกเว้งสลับแต่ในบ้าวบ้านบัดคลูนดังเตอนาติดหายบนซอตุกแต่เพียบติชอาดบรรทบปีในบ้าวบ้านบัดคลูนเตอลีจินบ้านสำลังเมื่อจานอาหารได้เตสอาดแต่งข้างสมบาทาอาลอดโลพลนนุเฮียนโยกอาหารขยมเตอแต่งออกแมนขยมสมใบแต่มวยมัดก็เหมือนต้อนบ้านแผลพองเนียงก็กึดขนมจัดถาเนียงนังเตยยำไอเนหาง Little Flower Restaurant ให้นามวยก็ดำใบเตยจูบลินมูซีได้เนเปกึดดอกาเตยจูบลินมูซีอารอมรบเนียงก็ปลายจิลอลังเว้งยางจำไลมันอยู่ปนมานเนียงก็บ้านเฟื่อดำนาหมกดอห้างอาหาร Little Flower Restaurantเปโจเตอดอขนมห้างบุกลักเสรมันเนี่ยเสาะจองปีคางบ้านสำลังเมอร์ลินจีจินแต่งมันเป็นจัดให้นิเยธาตานี้ปัจจิเนี่ยได้หมกยำให้รถแมนเต้ให้ดาวไว้มนุษย์โดยเนียงเฮียนหมกตีนิติดลีจินมันคว้าลอยให้สูธาตาลินมูซีเนตีนิเต้ปนใต้บุกลักนุบ้านปฏิเสธแต่งกำหังธาเนี่ยกรุบกรงมันจ้องจูบเนียงลายลีจินมันปรมสดับตามลอยเนียงบ้านดาโจเตอขนมห้างแต่งไสรคลังธาลินมูซีลินมูซีเนียงในนาโดยซาคลายรำคาญดอพนิวเดเตยได้กำปงยำอาหารบุกลักเสรมันเนี่ยนุก็บังคมจัดนอมลีจินเตยจูบเนี่ยกรุบกรงในขนมบรรทบเทอร์กาลินมูซีกำปงแต่อังกุยเทอร์กาเนมุกคอมพิวเตอร์บุกลักเสรบ้านบักทวีรูดปรับทาเนี่ยกรุบกรงมันเนี่ยนี่หมกตามรกเนี่ยลินมูซีเงียหมกเคยก็ร้อนหมดแต่งเพียบเอาทาซิวจินลินมูซีบ้านสู้ตะกันเนียงแต่งเงืองชงอทาซิวจินให้ดไว้บ้านจีนเนียงหมกตีนี่ลีจินเทอร์หมกสรงงูดสรงงัดบันเต็กรูดนิเยออารูทาลินมูซีคือทาเนเปได้ลินมูซีกำปงแต่รงจำสดับจำลายแต่งชงอฮัมสลับแต่ลีจินบ้านลูกได้เตยจับติงได้รบมูซีโจมกมนนังมูซีดังคลูนตอนลีจินบ้านสตูเตอร์ออบลินมูซีอย่างแนนปีกรอยเทอร์ออยมูซีบักพเนกทมเตียงสลังกังจีคลังการออบดอรมเพิบนังตุมรนี้เทอร์ออยลินมูซีอินระโหดลังทปวกระหอมเปรียให้กึดขนมจัดเตียงวงเวงวงวันทาให้ดไว้บ้านจีซิวจินสลับแต่หมกอบขยมแบบนี้เพียนี้จับหายใต้คอมเพล็กซ์โรงจำตุสนาเนเพียบรรทอนาจีจงกรอยแอดมินส้มอมนออกุนเตอการแฟนได้บ้านช่วยจด subscribe like หมกการแชนอลสำรายเรื่องไอรบอแอดมินจดเอเลอร์นี้ดำใบตัวบ้านเพียบรรทอ